អ្នកច្បាប់ទទួលស្គាល់យើងខ្ញុំទទួលស្គាល់ថាក្រមព្រហ្មទណ្ឌថ្មីច្បាប់តែមានច្រើនរង្វាន់មានច្រើនមាត្រាប៉ុន្តែនៅតែមិនគ្រប់ដោយត្រូវមានច្បាប់ចេញជាបន្តបន្ទាប់ហើយទន្ទឹមនឹងនេះក៏មានចំណុចខ្វះខាតដែលមហាសន្និបាតបូកសរុបលទ្ធផលការងារវិស័យយុត្តិធម៌ទូទាំងប្រទេសឆ្នាំ2023កាលពីថ្ងៃទី27ដល់ថ្ងៃទី29ខែមីនា2024កន្លងទៅនេះបានធ្វើការសម្រេចចិត្តក្នុងការធ្វើវិសោធនកម្មក្រមទាំងពីរនេះឡើងវិញក្រមព្រហ្មទណ្ឌនិងក្រមតិធិព្រហ្មទណ្ឌឡើងវិញដើម្បីម្យ៉ាងបំពេញនៅចំណុចខ្វះខាតនិងម្យ៉ាងទៀតកែសម្រួលឲ្យត្រូវទៅនឹងស្ថានភាពវិវត្តនៃសង្គមនិងតម្រូវការរបស់សង្គមដើម្បីធានាដល់សន្តិសុខសុវត្ថិភាពសាធារណៈព្រមទាំងសណ្ដាប់ធ្នាប់សង្គម។